ថ្ងៃនេះចំណាយលុយតែ15000ទេបានសម្លមួយឆ្នាំងពេញបឹបតែម្ដងទិញតែត្រីហើយសាច់បន្លែមាននៅផ្ទះគ្រប់មុខតែម្ដងតោះឥឡូវយើងមកដើរសំបន្លែទាំងអស់គ្នាចាហើយនេះគឺឥឡូវយើងថាដើរហ្នឹងក៏ដើរវាពិបាកដែរវារៀងឆ្ងាយអញ្ចឹងយើងមានតែជិះម៉ូតូមកឥឡូវយើងតម្រង់ទៅរកដើមគៀសដីចាហើយគៀសដីហ្នឹងគឺដើមក៏រៀងខ្ពស់ដែរហើយថាតម្រង់គៀសដីឥឡូវមកដើរបេះតបែកអីណានេះចាឃើញតបែកវាទុំហើយឡើងក្លិនឈ្ងុយអញ្ចឹងក៏ដើរទៅបេះវាតែម្ដងកុំឲ្យទុកមើលសัตว์ស៊ីដដែលយើងបេះហូបមុនសัตว์តែម្ដងណាចាហើយមើលតំណងឯងបងប្អូនអ្នកគ្នាហើយដើរឃើញតបែកក្លិនឡើងឈ្ងុយហ្មងហើយមិនឲ្យខាត់ពេលគឺភ្លក់យកតែម្ដងណាឃើញសាច់វាឡើងក្រហមងើហើយឡើងឈ្ងុយហ្មងណាចាឥឡូវយើងមកចាប់ផ្ដើមបេះជាមួយនឹងស្លឹកអង្គាដីរបស់យើងមានស្លឹកផងមានផ្កាផងថាផ្កាហ្នឹងផ្កាពណ៌ក្រហមបងប្អូនអ្នកគ្នាហើយមានផ្កាខ្លះទៀតគឺផ្កាពណ៌សចាហើយដើមវាផ្សេងពីហ្នឹងហើយអានេះគឺដើមផ្កាពណ៌ក្រហមគៀដីពណ៌ក្រហមណាបងប្អូនហើយដើមនេះដែរក៏យើងអាសាបេះលក់ដែរតែដើមវារៀងខ្ពស់ដែរអញ្ចឹងណាតោះយើងដាក់ចណ្ដើរឡើងមិនថាមិនបេះអស់បើអញ្ចឹងទេគឺផ្កាវានៅលើហ្នឹងយើងបេះអត់ដល់ទេហើយដើមវាតូចដែរចាហើយមិនគឺវាផុយស្រួយល្អមែនតើហ្មងចាវាអត់ស្វិតទេមេឃវាផុយអញ្ចឹងក៏យើងមិនសូវហ៊ានឡើងអីខ្ពស់ណាស់ណៃដែរបន្ទាប់មកយើងចាប់ដើមប្រមូលវាដាក់ក្នុងកត្រកហើយបន្លែនេះដែរយើងអាចយកទៅស្លម្ជូរបានទៀតណាចាស្លម្ជូរស្លប្រហើរអីហ្នឹងគឺរត់តែឆ្ងាញ់ទៀតណាបងប្អូនហើយផ្កាវាក៏អាចស្រស់ហូបម្លក់បានដែរចាអ្នកដែលធ្លាប់ហូបគឺគាត់ដឹងហើយយើងក៏ចាប់ផ្ដើមបន្តមកបេះត្រួយសៅម៉ៅចាត្រួយសៅម៉ៅនេះគឺលាស់ខ្ចីល្អមែនតែនហ្មងពេលទៅតែភ្លៀងហើយបានប្រហែលថ្ងៃនិយាយពីថាស្មៅបន្លែប្លុកអីហ្នឹងល្អឡើងខៀវខ្ចីហើយខាងក្រៅលបងនោះគឺទិដ្ឋភាពឡើងស្អាតតែម្ដងបងប្អូនអ្នកគ្នាគឺមានភ្នំមានអីអញ្ចឹងណាមានវាលស្រែមានភ្នំដល់ខេត្តប្រាសាទខ្ញុំដើរទៅបេះតកួននៅតាមស្រែនោះទៀតឯណោះឥឡូវយើងចាប់ដើរបានមកដល់ទេហើយនេះគឺបន្លែប្លុករបស់អ្នកម៉ែខ្ញុំគាត់ដើរបេះណាចាគឺខ្ញុំទៅបេះណាខ្ញុំអត់ដឹងថាគាត់ទៅទេហើយទៅបេះមកវិញបានឃើញគាត់យូរកត្រកមកមានបន្លែអីជាច្រើនចាមានដូចជាស្លឹកម្រុំមាននឹងខ្នុរចាហើយមាននឹងទ្រាប់ទៀតចាក៏ដើរសំមុនខ្ញុំទេបងប្អូនអរគ្នាហើយមានទាំងផ្កាលហុំផ្កាអីចាហើយថ្ងៃហ្នឹងគឺបន្លែជាច្រើនមុខមែនតែនឡើងមួយឆ្នាំងធំមកបងប្អូនអរគ្នាហើយបន្លែប្លុកក៏មិនបាច់ទៅរកណាឆ្ងាយទេនៅតែក្នុងចំការហ្នឹងនិយាយវាថាច្រើនសន្ធឹកសន្ធាប់មែនតែនហើយមួយរយៈនេះដែរគឺមេឃក្តៅខ្លាំងអញ្ចឹងមានតែយើងហូបបន្លែណាដែលត្រជាក់ក្នុងណាផ្កាលហុងស្លឹកសៅម៉ៅចាអាហ្នឹងគឺយើងហូបទៅវាត្រជាក់ក្នុងបងប្អូនអរគ្នាហើយស្លឹកសៅម៉ៅនេះដែរគឺយើងដាំទឹកហូបចាជួយឲ្យយើងគេងលក់ស្រួលឆាប់គេងអញ្ចឹងណាតមកឥឡូវយើងចាប់ផ្ដើមបេះបន្លែចាយើងប៉លេះមកបន្លែណាដែលយើងបន្លែវាតូចបេះស្លឹកវាអីអញ្ចឹងណាហើយមើលទ្រាប់គឺល្អខ្លាំងមែនតែនហើយនឹងខ្នោចាស្ងោហូបមកលក់អីហ្នឹងគឺរឹតតែអែហ្មងបងប្អូនហើយបើម្ទេសផ្លោកវិញគឺយើងដាក់ទាំងមូលតែម្ដងឥឡូវអ្នកម្ដាយខ្ញុំកំពុងតែចិត្តខ្នោណាខ្នោនេះគឺយើងចិត្តសវកវាចេញចាហើយគឺជ័រគឺវារៀងច្រើនមែនតែនហើយអានេះខ្ញុំមើលមួយផ្លែស្មានតែមេឈើគឺខ្ញុំកេះវាមកមានអីតកើបងប្អូនអរគ្នាឥឡូវគេចាប់ផ្ដើមបុកគ្រឿងចានេះគឺជាគ្រឿងផ្សំគោលតែម្ដងឥឡូវចាប់ផ្ដើមបុកស្លឹកគ្រៃចាស្លឹកគ្រៃនេះគឺយើងបុកឲ្យម៉ត់មុនគេតែម្ដងចាបើយើងអត់ម៉ត់ទេគឺដាក់អាដុំធំក្រោយហ្នឹងគឺវាអត់ងាយម៉ត់ទេណាអញ្ចឹងយើងមានបុកអាហ្នឹងមុនគេដើម្បីឲ្យវាឆាប់ម៉ត់ឆាប់ល្អិតចាហើយបន្ថែមពីហ្នឹងទៀតគឺយើងដាក់អង្ករលីងចូលរឹតឲ្យវាឆាប់ល្អិតអញ្ចឹងណាអង្ករលីងហ្នឹងគឺយើងដាក់តែបន្តិចបានហើយចាំយើងដាក់ថែមស្លតាមក្រោយហើយយើងក៏ចាប់ផ្ដើមមកលាងបន្លែដូចបងប្អូនបានឃើញអញ្ចឹងបន្លែយើងគឺច្រើនមែនតែនហ្មងបន្លែបៃតងហ្នឹងជួយដល់សុខភាពយើងបានច្រើនហើយត្រប់យើងតូចហ្នឹងគឺយើងបុកវាតិចឲ្យវាម៉ត់តិចអញ្ចឹងណាចំណែកឲ្យត្រប់វែងវិញគឺយើងចាត់វាស្និតស្ដាងប៉ុណ្ណឹងមកហើយខ្នោយើងក៏ចាត់អញ្ចឹងដែរណាចាហើយមើលដូចបងប្អូនបានឃើញអញ្ចឹងបន្លែយើងគឺច្រើនខ្លាំងមែនតែនឡើងមកថាសពេញតែម្ដងចាហើយនេះគឺសាច់ជ្រូកដែលយើងបានហាន់តូចយើងលីងខ្លាញ់បន្តិចមកហើយយើងដាក់គ្រឿងឲ្យហើយណាបងប្អូនមានអំបិលប៊ីចេងស្ករហើយនឹងប្រហុកយើងលីងប្រហុកឲ្យឈ្ងុយចាំយើងដាក់សាច់ជ្រូកចូលហើយយើងដាក់ជាមួយគ្រឿងមកយើងហ្នឹងគ្រឿងបុកយើងហ្នឹងចាយើងលីងវាឲ្យឈ្ងុយបន្ទាប់មកយើងដាក់ត្រីចូលហើយត្រីនេះដែរគឺយើងកូរវាតបន្តិចណាចាយើងកូរវាតបន្តិច
យើងស្រង់ត្រីនឹងចេញណាស្រង់ត្រីយើងចេញទុកមួយឡែកសិនកុំឲ្យបែកសាច់ត្រីណាបន្ទាប់មកគឺយើងថែមទឹកចាថែមទឹកហើយគឺយើងមកដាក់បន្លែរបស់យើងអាណាអត់ងាយឆ្អិនណាបងប្អូនអរគ្នាហើយយើងដាក់ត្រប់ដាក់អីណាត្រប់ញើដែលយើងបុកមិញហ្នឹងយើងដាក់មកអស់មកចាអាហ្នឹងគឺយើងដាក់មុនគេនេះសាច់ត្រីដែលយើងស្រង់មកកុំឲ្យបែកហ្នឹងហើយឥឡូវយើងចាប់ផ្ដើមមកដាក់ជាមួយនឹងម្ទេសហើយយើងដាក់អង្ករលីងដាក់គ្រឿងតិចមកណាអាហ្នឹងយើងដាក់ម្ដងបន្តិចអញ្ចឹងណាអានេះគឺរូបមន្តអ្នកម្ដាយខ្ញុំតែម្ដងបើសិនជាបងប្អូនធ្វើសម្លកកូរធ្វើខុសបែបហ្នឹងអាចខមមិននៅខាងក្រោមវីដេអូនេះបាននិយាយទៅតាមស្រុកតាមតំបន់មានភាពស្លខុសគ្នាតិចតួចទេចាឲ្យដាក់គ្រឿងឲ្យសព្វអស់បន្ទាប់មកយើងដាក់បន្លែចាដាក់បន្លែបៃតងតាមក្រោយហ្នឹងហើយមានផ្កាផងមានស្លឹកផងគឺរត់តែឆ្ងាញ់មកបងប្អូនអាគ្នាស្លឹកម្រុំនេះគឺយើងដាក់ក្រោយគេស្លឹកម្រុំនេះគឺរៀងច្រើនជាងគេណាចាឲ្យខ្ញុំចូលចិត្តខ្លាំងមែនទែនស្លឹកម្រុំហ្នឹងណាគឺឡើងខ្ចីល្អតែម្ដងហើយនេះគឺយើងមកបន្ថែមតិចចាដោយសារវារៀងស្ទើរអញ្ចឹងណាផ្សំបន្លែយើងវាច្រើនឥឡូវក៏យើងបានឆ្អិនរួចរាល់ហើយទំនងឯងបងប្អូនចាមួយឆ្នាំងធំតែម្ដងឥឡូវចាប់ផ្ដើមមកដួសចែកគ្នាចែកទៅនេះមួយចាននោះមួយចានអញ្ចឹងណាចាហើយនោះគឺដួសឲ្យជាងចាជាងគាត់មកធ្វើអីនៅជាការយើងអញ្ចឹងយើងដួសឲ្យគាត់មួយចានរាល់ថ្ងៃចាឥឡូវយើងមកចាប់ផ្ដើមចិត្តបង្អែមខ្ញុំហ្នឹងគឺមានស្វាយទុំនឹងឯងស្វាយនេះដែរគឺបងគាត់ផ្ញើមកឲ្យនិយាយពីថាផ្អែមដល់កៅអៅបេះដូងចាឡើងផ្អែមបងប្អូនអាគ្នាស្វាយសេកណាចាឥឡូវខ្ញុំចិត្តមកធ្វើផ្អែមលាងមាត់ពណ៌លឿងផងពណ៌ការ៉ុតផងមានស្វាយកាឡូមីតស្វាយសេកអញ្ចឹងណាមិនចង់ពីរពណ៌ហើយឥឡូវចាប់ផ្ដើមមកដួសម្ហូបដាក់ចានហើយសម្លកកូរមួយមុខហ្នឹងបើសិនជាអង្គលីងដាក់តិចក៏អត់សូវឆ្ងាញ់ដែរក៏លីងដាក់ឡើងខាប់អញ្ចឹងបានឆ្ងាញ់បងប្អូនហើយម្ទេសមួយថ្លោកនេះដែរគឺយើងអត់ចិត្តទេគឺយើងដាក់ទាំងមូលអញ្ចឹងតែម្ដងហើយខ្ញុំភ្លេចប្រាប់បងប្អូនអរគ្នាសាច់ត្រីណាគឺខ្ញុំទិញអស់ 10000 ហើយសាច់ជ្រូកទិញអស់ 5000 អញ្ចឹងមកហូបថ្ងៃនេះអស់តែ 15000 ទេបានឡើងមួយឆ្នាំងពេញហើយនេះគឺកូនរបស់ខ្ញុំទៅមកពីដើរលេងចាហើយមកឃើញស្វាយនិយាយពីថាទាញដាក់យកតែម្ដងហើយនេះយើងចាប់ផ្ដើមហូបអាហារថ្ងៃត្រង់ចាស្លកកូររបស់យើងជាមួយនឹងស្វាយទុំហើយមុខម្ហូបថ្ងៃនេះគឺមានតែប៉ុណ្្នឹងឯងហូបជុំគ្នាក្រុមគ្រួសារចាហើយមានទាំងកូនឥឡូវហ្នឹងគឺដាក់មួយម៉ាត់ទៅរៀងក្តៅមាត់បងប្អូនចាមហូបរៀងក្តៅហុយតែម្ដងហើយថ្ងៃនេះហូបបាយអស់ពី3ចានណាបងប្អូនចាស្លកកូរអ្នកម្ដាយខ្ញុំធ្វើឆ្ងាញ់ណាចាហើយឥឡូវនេះគឺចានទី2ណាចាហើយមានម្ទេសមានអីឡើងក្រហមងើតែម្ដងហើយនេះគឺគ្រួសារខ្ញុំគាត់ហូបមើលទៅមកតែក៏ដឹងថាឆ្ងាញ់ដែរហើយថ្ងៃហ្នឹងគឺមានប៉ុណ្ណឹងអរគុណជួបគ្នាក្នុងវីដេអូក្រោយបាយ